សិង្ហមង្គលនៅមានឱកាសចុងឆ្នាំលេខ38ខ្ជាប់ពៀតតែពេលនេះចៃដនាថាបដូរពណ៌សក់ហើយគឺនៅស៊ីងលទេបងប្អូនជួយទីគ្រប់រອບអានពែប៉ុនជាមួយនឹងរឿងរ៉ាវរបស់ចៃដនាវល់ចុះវល់ឡើងប្រហែលជាមិនអាចកិច្ចរួចពីដៃរបស់លោកសិង្ហមង្គលនោះទេវិប្រវថានៅពេលបច្ចុប្បន្ននេះចៃដនាបានបញ្ជាក់នៅក្នុងកាលៈករណី ក្រោយពេលដែលលោកសេងមង្គលយកនៅកាដូពិសេសឲ្យនៅក្នុងថ្ងៃបនចូលឆ្នាំចិននៅពេលថ្មីថ្មីនេះដោយហាក់បីដូចជាចង់បញ្ជាក់ថាពួកគេទាំងពីរនាក់នៅតែមានតំណាក់តំណងនិងស្នេហាក្តីស្រឡាញ់គឺបែបមโนសេចក្តីចេតនាជាពិសេសជាលក្ខណៈបែបការងារក៏ដោយក្តីប៉ុន្តែបើយងទៅតាមការបញ្ជាក់របស់ចៃដាណារួចហៅច្បាស់ច្បាស់ថាគឺក៏ប៉ុន្តែមានតំណាក់តំណងយ៉ាងពិសេស ហើយអ្នកស្រីប្រាប់ហើយថាពណ៌សក់បដូតែកបេះដូងមិនដន់ដោទេបេះដូងនៅ single នៅឡាយអញ្ចឹងមានន័យថាចែកដណ្ដានៅពេលបច្ចុប្បន្ននេះមិនទាន់មានគូណណ្ដឹងទេនៅក្នុងករណីនេះផងដែរការថត់នៅពេលកន្លងតឹងអ្នកស្រីត្រីដណ្ដាក៏បានបញ្ជាក់ហើយគាត់នឹងមិនប្រាប់ទេថាគឺជារឿងអ្វីនោះប៉ុន្តែទោះបីជាអ្នកស្រីមិនបញ្ជាក់ថាជារឿងអ្វី fan fan ជាច្រើននៅតែលើកឡើងផ្សេងៗគ្នាថា អាចជិរឿងមានករណីភ្ជាប់ពាក្យជាដើមបន្តយ៉ាងណាក៏ដល់ចំពោះលោកស្រីនៅក៏តែຕົករឿងនេះធ្វើឲ្យហ្វេនហ្វេននឹងងឿងឆ្ងល់ជាបន្តបន្តរហូតមកទល់នឹងពេលបច្ចុប្បន្ននេះអ្នកស្រីត្រីដាណានៅក្នុងថ្ងៃបនចូលឆ្នាំចន្ទទទួលបាននៅកាដូជាច្រើនអំពីសម្ណៈបងប្អូនមិត្តភ័ក្តិក៏ដូចជា BA របស់ខ្លួនជាដើមដូចចំណុចកុំអោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe នឹង Like ន âmb ាយទទួលបាននៅព័ត៌មានថ្មីថ្មីបន្តតាមទៀតកាលពីពេលថ្មីថ្មីកន្លងតានេះអ្នកគាំទ្រមានការចាប់អរំចឹកខ្លាំងក្រៅពេលដែលអ្នកស្រីត្រីដាណាបានក្រងឈុតកូនក្រមុំហើយប្រាប់ថាថតដាក់មុខក្រុងដោយសារតែអ្នកនាងគឺត្រូវបានភ្ជាប់ពាក្យនៅក្នុងអំឡុងខែធ្នូឆ្នាំ2022ហើយត្រូវរៀបកាននៅក្នុងអំឡុងខែមីនាឆ្នាំ2023ក្រៅពេលដែលត្រូវបានប្រកាសបែបនេះ ក៏ស្រាប់តែនៅចុងខែធ្នូដើមឆ្នាំ2022កន្លងទៅគឺមានការបែកក្លាយនៅរូបប៉ុណ្ណានសម្លឹកដែលចេញពីកេះអាឋានរបស់លោកស្រីត្រីដាណាហើយនៅក្នុងនោះមានទាំងវត្តមានលោកជំទាវហ៊ុនស៊ីណាតបានចូលរួមតាមទីតាំងផងអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍គឺលិខិតវត្តមានរបស់បរិភពសង្ហាខ្ពស់ស្រឡះដែលជោក្បែរលោកស្រីត្រីដាណាគឺអមដោយការជំចឹតដោយលោកលោកជំទាវមួយចំនួនបានធ្វើឲ្យអ្នកគាំទ្រគិតថា អ្នកស្រីនឹងបានធ្វើការភ្ជាប់ពាក្យស្ងាត់ស្ងាត់នៅក្នុងថ្ងៃឱកាសនោះជាមួយនឹងកូនកំលោះកាន់តែមែនតើនោះគឺលោកសេងមង្គលនៅឡៃក្រោយពេលដែលល្បីរឿងនេះបានល្បីសោះសាយរួចមកក៏ស្រាប់តែអ្នកគាំទ្របានចូលទៅខមមិនថាអ្នកស្រីត្រីដាណាក៏កំពុងតែឡៃកាលពីអំឡុងថ្ងៃទី4ខែមករា2023ដោយលើកឡើងថាការចែកព័ត៌មានដែលកំពុងតែផ្ទុះជាមួយនឹងអ្នកផ្សេងមិនមែនសេងមង្គលទៅធ្វើអ oi แฟนแฟนនឹងអណិតសេងមង្គលជាដ ாம் យ៉ាងណាក៏ដោយជាការឆ្លើយតបទៅនឹង comment នេះអ្នកស្រីត្រីដាណាក៏បានបញ្ជាក់ថាពួកយើងបានប្រាប់រុយចហើយយើងនឹងសេងមង្គលគឺពួកយើងនឹងបាននិយាយគ្នាអត់ហើយថាពួកយើងនឹងស្រឡាញ់គ្នាបែបលក្ខណៈការងារឲ្យពួកយើងក៏មានអារម្មណ៍ថាអារម្មណ៍ល្អជាមួយគ្នាហើយញ៉ាំអីជាមួយគ្នានិងស្ណับสนุนគ្នាតើធ្វើឲ្យបងប្អូនមានការជល់ច្រឡំជាមួយនឹងគ្នានេះ អ្នកស្រីម្នាក់ធ្លាប់បានបញ្ជាក់ហើយថាគឺมันបានភ្ជាប់ពីអីនោះទេបន្ថែមពីលើនេះទៅទៀតនៅក្នុងថ្ងៃទី20ខែមករាឆ្នាំ2023ក្រ ாய் ពេលដែលជែកអង្ផាដល់ Top Fan រួចមកអ្នកស្រីនោះក៏បានបដូពណ៌សហើយប្រាប់ថាចៃដនាបដូពណ៌សហើយតែបេះដូងมันបដូទេនៅសិង្គលដដាលចាស់តាមរយៈនេះផងណៃលោកសិង្គលនៅតែមានសង្ឃឹមតាមចិត្តអ្នកគ្រប់គ្រងមួយចំនួន ໄດ້ເລືອກຫຼັງថាລູກຊາຍມົງກົນກួតតែចូលឲກຽດລູກស្រីຕຣີດານາឲកាន់តែຂ້າງດັ່ງໃບບ້ານອະນາຄົດជាស្วามីទៅຕາມចិត្តແຟນໆໄດ້ຈອງບ້ານយ៉ាងណាກະດອຈຸປູລູກស្រីຕຣີດານາກໍບ້ານບາກໄປດົງຢູ່ນັ້ນຫມົດໃຫ້ກໍມັນຕອນມີຫນໍ່ຫນ້າເມຍອາດລູງລោមລູກស្រីບ້ານຍົກຖືຈູກອະນາຄົດໄດ້ຫລາຍເຕໂດຍຈະນະພົນພະມຽນນີ້ແມ່ນພະນາງດັ່ງໃບຕໂຕບ້ານນະພະມຽນໃໝ່ໆບັນທ້າມຕຽດຊົມຊັບສະໄຄບຫນງໄລ